សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាជួបជាមួយនឹងខ្ញុំសាជាថ្មីជាមួយនឹងសាច់រឿងចម្លែកថ្ងៃនេះផងដែរនាងខ្ញុំមានរឿងចម្លែកជាច្រើនលើកមកបង្ហាញជូនប្រិយមិត្តទាំងអស់គ្នាបានស្ដាប់នោះគឺសម្លេងអ្វីចម្លែកម្លេះងើបមើលតុនជង្គង់ក្រឹបការពិតជាស្ដេចពស់វែករនាបប្រវែង5ម៉ែត្ររំកយ៉ាងជាប់បើចង់ដឹងថាសាច់រឿងនេះយ៉ាងណានោះសូមប្រិយមិត្តទាំងអស់គ្នាតាមដានស្ដាប់ដូចតទៅស្វាមីភរិយាមួយគូបានទៅលេងជីតានៅស្រុកកំណើតតែត្រូវស្វាគមន៍ដោយពស់វែករនាបធ្វើឲ្យពួកគេមានការភ្ញាក់ផ្អើលជាខ្លាំងស្ត្រីដែលជាប្រពន្ធនិងជាចៅស្រីរបស់លោកតាម្ចាស់ផ្ទះភ័យស្រែកភ្លាត់សម្លេងពេលឃើញទំហំពស់ធំពេកហើយវាមានប្រវែងវែងជាច្រើនម៉ែត្រផងដែររឿងនេះកើតឡើងនៅក្នុងស្រុកវ៉ាន់វ៉េតខេត្តត្រាំនៅក្នុងប្រទេសថៃអំឡុងចុងឆ្នាំ2020នេះលោកតាដែលមានអាយុ78ឆ្នាំនិងចៅប្រលោកកំពុងតែញ៉ាំអាហារពេលល្ងាចធម្មតាស្រាប់តែពួកគេមានអារម្មណ៍ថាមានអ្វីម្យ៉ាងនៅលើក្បាលរបស់ពួកគេក៏ងាកមើលលើហើយក៏បានស្រែកថាព្រះអើយជួយផងពស់វែកធំណាស់កំពុងពេនខ្លួនរំពាត់បង្គោលពីដាននៅកណ្ដាលផ្ទះដែលកំពុងដេកយ៉ាងរំភើយម្នាក់ស្ទើរតែដួលសន្លប់ហើយបានព្យាយាមរក្សាភាពស្ងប់ស្ងាត់និងទៅហៅប៉ូលីសបាននិយាយថាដើម្បីជៀសពីគ្រោះថ្នាក់ពួកគេបានជូនដំណឹងដល់ក្រុមអ្នកជួយសង្គ្រោះនៅក្នុងតំបន់ឲ្យមកយកពស់នេះហើយដោះលែងវាឲ្យទៅរស់នៅក្នុងព្រៃធម្មជាតិវិញដែលជាកន្លែងធ្វើឲ្យវាអាចបន្តជីវិតបានយូរអង្វែងប៉ូលីសបាននិយាយថានៅពេលក្រុមជួយសង្គ្រោះបានមកដល់សត្វពស់បានផ្លាស់ប្ដូរទីកន្លែងពីកន្លែងដែលវាធ្លាប់ដេកនៅលើពីដានចុះមកក្រោមផ្ទះនៅលើដីមន្ត្រីម្នាក់ដែលជាអ្នកជំនាញបានប្រើដៃទទេរបស់គាត់ដើម្បីចាប់ក្បាលពស់សមាជិកដទៃទៀតបន្ទាប់មកបានជួយទាញពស់ចេញពីផ្ទះអ្នកឈរមើលហេតុការណ៍នេះបានស្រែកយ៉ាងតក់ស្លុតថានៅពេលដែលបានឃើញបរិមម្នាក់ដើរចេញជាមួយនឹងពស់ដ៏ធំដៃកាន់ក្បាលពស់ហើយកន្ទុយវារំពាត់ករបស់គាត់ប្តីប្រពន្ធនិងអ្នកភូមិនៅតំបន់នោះជឿថាពស់ដ៏ធំមួយនេះគឺជាដួងព្រលឹងនៃផែនដីព្រលឹងវិញ្ញាណចាស់ឬវិញ្ញាណដ៏ពិសិដ្ឋពស់ធំបែបនេះអ្នកស្រុកជឿថាមានអ្នកថែរក្សាហើយត្រូវបានប្រជាជនគោរពជាពិសេសផងដែរអ្នកស្រុកមានជំនឿមួយគឺជាការអនុវត្តដើម្បីជូតម្សៅលើពស់ដើម្បីសំលៀបសំណាងគូស្វាមីភរិយានិងអ្នកភូមិតម្រង់ជួរទៅជូតម្សៅលើពស់នៅពេលដែលពួកគេពោលប្រាថ្នាសូមឲ្យមានសំណាងល្អសុខភាពល្អនិងបួងសួងថាសូមឲ្យអ្នកធ្វើជាសត្វស្លូតពេលអ្នកចង់មកលេងកូនចៅលើកក្រោយសូមកុំក្រឡាខ្លួនជាទម្រង់ពស់ទៀតអីព្រោះវាជារឿងដែលគួរឲ្យខ្លាចខ្លាំងណាស់លោកតាម្ចាស់ផ្ទះបានបញ្ជាក់ថាក្នុងអាយុ70-80ឆ្នាំនៃជីវិតមិនដែលឃើញពស់មានទំហំប៉ុណ្នេះទេចំណែកគូស្នេហ៍មួយគូដែលជាចៅបានបង្ហើបថាពួកគេបានព្យាយាមបន់ស្រន់ដល់សត្វពស់ហើយបានសុំឲ្យវាចាកចេញប៉ុន្តែវាមិនព្រមទៅណាសោះពួកគេបានព្យាយាមបួងសួងឲ្យពស់ចេញនិងសន្យាសែនសំណែនជាថ្នូរប៉ុន្តែពស់នៅតែមិនចាកចេញដដែលលោកតាបន្ថែមទៀតថាគាត់បានព្យាយាមប្រើដំបងដើម្បីចាប់ពស់ប៉ុន្តែពស់នោះបានបង្ហាញនៅទង្វើមិនចូលចិត្តហើយបែបជាបែរតបតទៅវិញនៅទីបំផុតពួកគេបានទូរស័ព្ទទៅ191ហើយក្រុមជួយសង្គ្រោះត្រូវបានបញ្ជូនមកភ្លាមដើម្បីចាត់ការសត្វអសរពឹសដ៏ធំមួយនេះបុរសម្នាក់បានចូលទៅចាប់ពស់ដោយដៃទទេឆៅក្នុងរយៈពេលតិចជាង15នាទីពស់នេះមានប្រវែង4ម៉ែត្រនិងមានទម្ងន់20គីឡូក្រាមសូមបង្វែរអារម្មណ៍ពុកម៉ែបងប្អូនក្រឡេកមកមើលរឿងចម្លែកម្យ៉ាងទៀតឯនេះវិញនោះគឺធំណាស់ម្ដាយនិងកូនស៊ូនឹងពស់ទម្ងន់រាប់សិបគីឡូមករហូតបើប្រិមិត្តចង់ដឹងថាសាច់រឿងនេះយ៉ាងណានោះសូមតាមដានស្ដាប់ដូចតទៅដោយដែលប្រិមិត្តបានជ្រាបខ្លះមកហើយថាព្រឹត្តិការណ៍មួយដែលធ្វើឲ្យទស្សនិកជននៅក្នុងពិភពបណ្ដាសង្គមគេបានឃើញរូបភាពមួយដែលមានមនុស្សជាច្រើនបានចែករំលែកវាជាមួយនឹងរូបម្ដាយនិងកូនកាន់ពស់ថ្លាន់យ៉ាងធំទោះបីជាយ៉ាងណាគេពុំមានភស្តុតាងច្បាស់លាស់បញ្ជាក់ពីទំហំរបស់វាទេប៉ុន្តែទំហំនៃរាងកាយគឺថាវាអាចជាលេបសត្វគោបានឬក៏សូម្បីតែមនុស្សវាក៏អាចលេបបានដែរយ៉ាងណាមិញនៅក្នុងរូបភាពនេះដែលនឹងបង្ហាញអំពីពស់ដែលត្រូវបានគេចាប់បាន
នៅព្រំដែននៃប្រទេសថៃនិងវៀតណាមគេមិនទាន់ដឹងថាតើអ្នកបំរុងនឹងធ្វើអ្វីចំពោះពស់នោះទេតែគេព្រមប្រឡែងវាចូលទៅក្នុងព្រៃវិញឬក៏ធ្វើអ្វីផ្សេងចំពោះវាអ្នកនៅក្បែរនោះនិយាយថាពីអ្នកម៉ែកូនភាគច្រើនរកពស់ដើម្បីលក់នៅក្នុងផ្សារក្បែរនោះសូមអង្វរអារម្មណ៍ពុកម៉ែបងប្អូនក្រឡេកមកមើលរឿងចម្លែកម្យ៉ាងទៀតនេះវិញនោះគឺចម្លែកណាស់យកពស់ដ៏ធំមហិមាធ្វើជាសមាជិកគ្រួសារបើតាមការឲ្យដឹងរបស់ទស្សនាវដ្តីមួយនៅក្នុងប្រទេសអង់គ្លេសដែលបានចុះផ្សាយកាលពីម្សិលមិញនេះថាមានគ្រួសារមួយបានជ្រើសរើសពស់ថ្លាន់ដ៏ធំមួយដែលវាមានប្រវែង17 feet ស្មើនឹង 5.2 ម៉ែត្រឲ្យមករស់នៅជាមួយគ្រួសាររបស់ខ្លួននាងគីមដែលជាកូនស្រីតូតែមួយគត់ដែលរស់នៅក្នុងគ្រួសារនោះនៅក្នុងប្រទេសអង់គ្លេសនាងគីមបាននិយាយថាគ្រួសាររបស់នាងមានសមាជិកចំនួន3នាក់ហើយពេលនេះពួកគាត់បានចាប់ពស់ថ្លាន់មួយនៅក្នុងព្រៃក្បែរមាត់ទឹកនៅជិតផ្ទះរបស់នាងឲ្យមករស់នៅជាមួយគ្នាដូចមនុស្សធម្មតាអញ្ចឹងដែរនាងគីមបានបន្តទៀតថាពស់ថ្លាន់ដែលមានពណ៌លឿងនេះត្រូវបានគ្រួសាររបស់នាងចាប់មកតាំងពីគេមានប្រវែង 1.5 ម៉ែត្រប៉ុណ្ណោះតែពេលនេះគេមានទំហំធំណាស់ពស់គឺមានប្រវែងរហូតដល់ទៅ 5.2 ម៉ែត្រឯណោះនាងគីមបានបន្ថែមទៀតថាពស់ថ្លាន់នេះត្រូវបានគ្រួសាររបស់នាងដាក់ឈ្មោះថាលីលីនាងគីមនិយាយថាលីលីជាពស់ដែលស្លូតនិងតែងតែនាំសំណាងដល់គ្រួសាររបស់នាងរឿងរ៉ាវចម្លែកទាំងប្រមាណនៅខាងលើនេះសូមនិមន្តថាចប់តែត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនដែលតាមដានស្ដាប់តាំងពីដើមរហូតដល់ចប់ដើម្បីជាការលើកទឹកចិត្តដល់ក្រុមការងាររបស់យើងខ្ញុំនិងចង់បានវីដេអូដែលខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតគ្រាន់តែចុច Subscribe ពុកម៉ែបងប្អូនណាដែលមានភាសាខ្មែរគ្រាន់តែចុចពាក្យថាជាវឬរូបកណ្ដឹងដើម្បីទទួលបានវីដេអូដែលខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតសូមបញ្ជាក់ក្រុមការងាររបស់យើងខ្ញុំមាន Channel YouTube យ៉ាងច្រើនដែលផ្ដល់ជូននូវអត្ថប្រយោជន៍ដ៏សម្បូរបែបដូចជាអត្ថប្រយោជន៍រុក្ខជាតិទូទាំងសកលលោកផ្ដល់ជូននូវជំនឿឥតព្រំដែននៅលើសកលលោកផ្ដល់ដល់លោកអ្នកនៅនីតិសុខភាពសកលផ្ដល់ជូននៅដំណើរកម្សាន្តនៅលើពិភពលោកការនាំលោកអ្នកទៅទស្សនានៅរូបភាពដ៏គួរឲ្យចាប់អារម្មណ៍ផ្ដល់ដល់លោកអ្នកនៅនីតិនិទានរឿងសាមកកផ្ដល់ជូននៅព្រឹត្តិការណ៍ព័ត៌មានជាតិទាន់ហេតុការណ៍ផ្ដល់ទៅកាន់លោកអ្នកនៅគំនិតអប់រំសម្រាប់អ្នកដែលបាត់បង់ទំនុកចិត្តលើខ្លួនឯងផ្ដល់ជូននៅព័ត៌មានអន្តរជាតិទាន់ហេតុការណ៍ Channel YouTube ទាំងអស់នេះក្រុមការងារវាយើងខ្ញុំទាំងអស់គ្នាបានដាក់ link ក្នុង description សម្រាប់លោកអ្នកចង់ចូលទៅទស្សនាឬក៏តាមដានស្ដាប់នោះលោកអ្នកគ្រាន់តែចុចទៅលើសញ្ញាព្រួញតូចមួយមាននៅខាងស្ដាំដៃផ្នែកខាងក្រោមនោះលោកអ្នកអូសទៅលើនឹងឃើញចំណងជើងនីមួយៗលោកអ្នកគ្រាន់តែចុចទៅលើចំណងជើងណាមួយដែលលោកអ្នកចង់ចូលទស្សនានោះវាលោតចូលទូរស័ព្ទរបស់លោកអ្នកដោយអូតូម៉ាទិកតែម្ដងខណៈពេលនេះក្រុមការងាររបស់យើងខ្ញុំសូមអរគុណនិងសូមគោរពលា